មកមួយម៉ូតទៀតហើយបងបងទាំងអស់គ្នាតែខាងបងអូនសូមបង្ហាញជូនជាមួយទឹកត្រចៀកកម្មជូនបងបងសិនសម្រាប់ទឹកត្រចៀកកម្មដែលយើងរៀបទៅក្នុងឈុតកន្ត្រកផ្កាឬមួយក៏ជាឈុតកាដូគឺយើងចំអិនថ្មីថ្មីជាប្រចាំជូនភ្ញៀវតែម្ដងហើយបើកលេចទៅមើលឈុតកន្ត្រកផ្ការបស់យើងនេះវិញគឺស្អាតហើយស័ក្តិសមខ្លាំងតែម្ដងសម្រាប់បងបងធ្វើជាកាដូក្នុងថ្ងៃឲ្យបុណ្យចូលឆ្នាំខ្មែរខាងមុខនេះជូនទៅមនុស្សជាទីស្រឡាញ់ជូនម៉ាក់ជូនប៉ាបងបងអាចមើលការឌីករបស់គេបានគឺគេឌីកជាមួយនឹងផ្កាកលាបចាមានជាមួយនឹងភួងផ្កាម្លិះអ្វីដែលកាន់តែពិសេសទៀតគឺមានភួងផ្ការំដួលហើយរំយោងកម្មចេញមកគឺស្អាតខ្លាំងមែនតើហើយក៏មានពណ៌ឲ្យបងបងរើសបានទៀតចាអញ្ចឹងសម្រាប់ម៉ូតនេះគឺយើងអាចដាក់ទឹកត្រចៀកកម្មបានរហូតទៅដល់18ដបបងបងគឺពិសេសខ្លាំងហើយពណ៌បងបងអាចរើសបានស្រឡាញ់ពណ៌លឿងឬមួយក៏ពណ៌ឈូកបងបងអាចដាក់កំងមុនបានណាបងបងស្រឡាញ់ពណ៌មួយណាអាចដាក់កំងមុនទៅដើម្បីយើងងាយស្រួលរៀបចំជួយបងបងឲ្យទាន់ពេលវេលាចាតាមបាក់ចិត្តរបស់បងបងទាំងអស់គ្នា ចំណេញងាយស្រួលរហ័សមាន NSN Mobile App ទិញផលិតផលសំបុកត្រចៀកកម្មប្រភេទណាក៏បាន ទាញយកកម្មវិធីតាមរយៈ App Store ឬ Play Store ខាប់ឆ្ងាញ់ស្អាតសុខភាពល្អទុកចិត្តទៅលើ NSN។